មន្ទីរពេទ្យអខិតកោពេជ្របានធ្វើឲ្យអ្នកសម្រាលកូនម្នាក់ស្លាប់បាត់បង់ជីវិតនៅសល់តែទារកធានឹមទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជាតាមការផ្សាយក្នុងបណ្ដាញសង្គមផ្ទាល់របស់អ្នកម្ដាយជនរងគ្រោះអ្នកស្រីសឹមគុន្ធាបានបង្ហោះសារថាកូនស្រីខ្ញុំទៅគ្មានថ្ងៃត្រឡប់បន្សល់ទុកចៅមួយព្រោះគ្រូពេទ្យនៅអខិត កោះពេជ្រមហាជនជាច្រើនបានបង្ហាញការសោកស្ដាយនិងរន្ធត់ចិត្តជាទីបំផុតដោយមន្ទីរពេទ្យអខិតកោះពេជ្រនេះបានធ្វើឲ្យអ្នកសម្រាលកូនម្នាក់ស្លាប់បាត់បង់ជីវិតនៅសល់តែទារកនោះបន្ទាប់ពីមានការផ្សាយក្នុងបណ្ដាញសង្គមមកខាងមន្ទីរពេទ្យអខិតបានចេញសេចក្តីបកស្រាយយ៉ាងដូចនេះថាសូមបង្ហាញជូននៅករណីកម្រដែលអាចកើតមានលើស្ត្រីមានផ្ទៃពោះឬកំពុងសម្រាលកូនឬក្រោយសម្រាលកូនដោយធម្មជាតិឬដោយ ការវះកាត់ករណីការជ្រាបទឹកភ្លោះរបស់កូនចូលក្នុងសរសៃឈាមសួតរបស់ម្ដាយដែលបង្កជាបញ្ហាធ្ងន់ធ្ងរដល់បាត់បង់អាយុជីវិតរបស់ម្ដាយឬទារករោគសញ្ញាស្ត្រីចុកទ្រូងឬពិបាកដកដង្ហើមមានការហើមសួតភ្លាមៗបាត់សម្ពាធសរសៃឈាមធ្លាក់ចុះភ្លាមៗបាត់បង់ស្មារតីឬប្រកាច់ភ្លាមៗចង្វាក់បេះដូងកើនឡើងភ្លាមៗករណីខ្លះម្ដាយមានធ្លាក់ឈាមធ្ងន់ធ្ងរដោយសារឈាម អត់ក៏មូលហេតុដោយសារការជ្រាបចូលនៃបំណែកតូចៗនៃទឹកភ្លោះរបស់កូនចូលក្នុងសរសៃឈាមម្ដាយហើយចូលទៅស្ទះនៅក្នុងសរសៃឈាមនៅក្នុងសួតរបស់ម្ដាយធ្វើឲ្យម្ដាយមានអាការៈស្ទះសរសៃឈាមភ្លាមៗម្ដាយឲ្យគាំងបេះដូងភ័យច្រើនស្លាប់ភ្លាមៗនៅនឹងកន្លែងដែលមិនអាចឲ្យគ្រូពេទ្យសង្គ្រោះបានទាន់ពេលវេលាទេកត្តាហានិភ័យកើតមានមួយអ្នកក្នុងចំណោមស្ត្រី1000នាក់ មកដល់បច្ចុប្បន្នគេមិនអាចដឹងបានពីមូលហេតុច្បាស់លាស់នៅឡើយទេផលវិបាកស្ត្រីមានការពិការក្នុងខួរក្បាលដោយសារមិនមានឈាមគ្រប់គ្រាន់ទៅចិញ្ចឹមខួរក្បាលការសម្រាលពេទ្យនៅផ្នែកសង្គ្រោះបន្ទាន់រយៈពេលយូរកូនអាចស្លាប់ក្នុងពោះបើករណីស្ត្រីធ្វើទុកពេលមិនទាន់ពេលសម្រាលទារកកូនមិនទាន់បានសម្រាលចេញមកអត្រាស្លាប់របស់ម្ដាយខ្ពស់ទោះបីជានៅក្នុងប្រទេស អភិវឌ្ឍក៏ដោយករណីនេះជួបប្រទះរោគគ្រប់សម្ពាធទាំងអស់មិនថានៅក្នុងប្រទេសកម្ពុជាឬក្រៅប្រទេសទេដែលកើតមានករណីនេះឡើងគ្រូពេទ្យបានត្រឹមតែជួយសង្គ្រោះអស់ពីលទ្ធភាពតាមតែអាចធ្វើបានលទ្ធផលយ៉ាងណាសម្រេចលើព្រំលិខិតទាំងស្រុងពីព្រោះគ្រូពេទ្យមិនមែនជាទេវតាដែលអាចប្រោះមនុស្សបានទេការចាស់ឈឺស្លាប់ជារឿងធម្មតាដែលមិនអាចជៀសរួចបានមន្ទីរពេទ្យអខិត មានសម្ភារៈទំនើបគ្រប់គ្រាន់សម្រាប់ក្នុងការជួយសង្គ្រោះនៅនឹងកន្លែងទាន់ពេលវេលាហើយបានធ្វើរោគវិនិច្ឆ័យត្រឹមត្រូវពីករណីគ្រោះថ្នាក់កើតឡើងសូមមេត្តាកុំយកប្រព័ន្ធផ្សព្វផ្សាយក្នុង Facebook មកខមមិនឬកាត់ក្តីលើគ្រូពេទ្យឲ្យសោះមន្ទីរពេទ្យមានឯកសារយោងនិងភស្តុតាងគ្រប់គ្រាន់សម្រាប់បកស្រាយជូនលោកអ្នកតាមតម្រូវការ All Asia Events ដែលចេញនៅភាពទាន់សម័យ